ជម្រាបសួរបងប្អូនទាំងគ្នាក្នុងនក្រប្រទេសជួបខ្ញុំម្ដងទៀតហើយរីករាយឱកាសឆ្នាំថ្មី2024ថ្ងៃនេះខ្ញុំមានបទចម្រៀងមួយបទដែលមានចំណងជើងថាអនុស្សាវរីយ៍អង្គរឬបងប្អូនហៅថាស្រណោះសូរសៀងឬបងប្អូនខ្លះហៅថារំវង់អង្គរបទនេះផងដែរគឺនៅក្នុងសភើភៈទី4បាទសភើភៈទី4ខ្ញុំសរសេរយូរហើយតាំងពីឆ្នាំបទនេះសរសេរចាប់ពីឆ្នាំ2019ឯណោះអញ្ចឹងបងប្អូនទាំងគ្នាដែលមានសភើភៈទី4បើកទំព័រលេខ11នឹងបានឃើញបទអនុស្សាវរីយ៍រំវង់អង្គរនេះឬក៏រំវង់អង្គរកុំឲ្យខាតពេលយូរខ្ញុំនឹងណែនាំបទនេះផងដែរបទរំវង់អង្គរនេះលេងនៅក្នុងតង់មីហ្វ្លាតបាទមីមេម៉ល់អញ្ចឹងមានខ្មៅចំនួន3មានខ្មៅមីឡាហើយនឹងស៊ីបាទអញ្ចឹងយើងរត់ scale របស់វាទៅអញ្ចឹងមីហ្វាសុលឡាស៊ីដូរេមីយើងរត់ចេញពីដៃចង្អុលមីហ្វាសុលឡាស៊ីដូរេមីទៅក្រោយវិញមកទៀតបាទអញ្ចឹងខ្ញុំអត់ខាត់ពេលយូរយើងទៅចាប់ដល់អាកអាកមានអាកច្រើនបន្តិចមានអាកដូមីណើមានហ្វាមីណើមានអាកសុលមីណើមានអាកស៊ីមេម៉ល់ស៊ីហ្វ្លាតហើយនៅមានអាកមីមេម៉ល់អញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតមានអាកដូមីណើហ្វាមីណើមានអាកសុលមីណើមានអាកស៊ីមេម៉ល់ហើយអាកមានមីមេម៉ល់មីហ្វ្លាតអញ្ចឹងបងប្អូនទាំងនេះចាប់អាកឲ្យបានស្ទាត់ណាមីដូហ្វាមីណើសុលមីណើស៊ីមេម៉ល់ហើយនឹងមីមេម៉ល់អូខេអញ្ចឹងយើងសម្រាប់ការលេងអង្ត្រូអង្ត្រូបងប្អូនប្របាលេងមកទេអញ្ចឹងខ្ញុំលេងmelody ខាងស្ដាំសិនជិះចាំផ្ដើមចេញពីក្របដូដូស៊ីដូរ៉េដូរ៉េដូស៊ីសុលស៊ីដូដូទៀតដូមីសុលដូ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 ចាំពីក្របមីមីហ្វាសុលស៊ីសុលហ្វាសុលស៊ីសុលហ្វាសុលដូមីហ្វាសុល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 ដូសុលដូសុលហ្វាដូហ្វាមីរ៉េស៊ីមីរ៉េដូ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 ជាមួយណាទៀតដូស៊ីដូរ៉េដូរ៉េដូស៊ីសុលស៊ីដូស៊ីមីដូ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 ហើយជាប៊ីមីមីហ្វាសុលស៊ីសុលហ្វាសុលស៊ីសុលហ្វាសុលដូមីហ្វាសុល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 ដូហ្វាដូសុលហ្វាដូហ្វាមីរ៉េស៊ីមីរ៉េដូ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 អូខេចឹងខ្ញុំលេងជាមួយដៃឆ្វេងតែស្វែងយើងអកដកមកក្រុមមកក្រុមដែរណាអាកន្លែងណាមានសញ្ញាព្រួញយើងអកជាក្រុមនឹងតែម្ដងឧទាហរណ៍អូខេចាំបងប្អូនលឿនពេកបងប្អូនខ្ញុំអាចផ្ទៀងផ្ទំម្ដងទៀតខ្ញុំលេងចម្រៀងទី1ជិះចាំមីក្រូសុលសុលស៊ីដូស៊ីដូអានេះអាកដដូមីណាហើយសុលស៊ីដូស៊ីដូស៊ីដូស៊ីសុលហើយទៅលាក់អាកដដូកន្លែងនេះយើងលេងអាឡាធម្មតាណាលេងម្ដងទៀតចាប់ពីអង្ត្រូThank you.
bạn phần năng hai dương chấp đam đặt trong vạn mẫu bằng phần thứ cho expansion user hai dương đặt trong vạn rồng vong một dương trong sự ban cho vạn rồng vong và tay nhung vô rồng vong score đầy cho là bọn này để sao bọn bộ ra nữa chứng tâm po dương đặt một đôi size sub của bạn một đôi sam phần của bạn khi đặt một đôi size sub cho nhưng bà có và single start đòi lại nó không bọn này cứ bị miệng ọ chứ nhưng bà single stop mùi thịt hôm nay hai dương bà xâm lên chứ xâm lên Orkadian, nah, yang presiden si Orkadian. Orkadian selimnya apa ni? Okay, apa ni? Ada kamu akan pay you yang terjemuk ni.